អ៊ុយក្រែនប្រកាសអាសន្នដាច់ចរន្តអគ្គិសនីសឹងទូទាំងប្រទេសដោយការវាយប្រហារពីសំណាក់រុស្ស៊ីខណៈប្រទេសម៉ូលដូវីក៏ដាច់ចរន្តអគ្គិសនីដែរសេចក្តីរាយការណ៍របស់ BBC នៅថ្ងៃទី23វិច្ឆិកាបានឲ្យដឹងថានៅពេលនេះគឺទូទាំងភាគខាងលិចនៃប្រទេសអ៊ុយក្រែនរួមជាមួយនឹងក្រុងគៀវក៏ដូចជាតំបន់ដទៃទៀតដែលពុំកាន់កាប់ដោយរុស្ស៊ីគឺរងនឹងការវាយប្រហារនៃរលកមីស៊ីលជាច្រើនមកលើតំបន់ទាំងអស់នោះដែលធ្វើឲ្យប៉ះពាល់ដល់ហេដ្ឋារចនាសម្ព័ន្ធធម្មពលអគិសនីសេក្រារីការជាមួយគ្នានេះក៏បានឲ្យដឹងផងដែរថាម៉ូដូវីក៏រងនឹងការផ្ដាច់ចរន្តអគិសនីសឹងតែពាក់កណ្ដាលប្រទេសទៀតផងដែរបើទោះបីពួកគេមិនរងការវាយប្រហារផ្ទាល់ក៏ដោយក្តីក្រុងមូស្គូថ្មីៗនេះបានបង្កើនការវាយប្រហាររបស់ពួកគេទៅកាន់ទីតាំងនៃការផ្គត់ផ្គង់ធម្មពលអគិសនីរបស់អ៊ុយក្រែនដែលធ្វើឲ្យសឹងតែ1/2នៃស្ថានីយអគិសនីនៅក្នុងប្រទេសតម្រូវឲ្យមានការជួសជុលប្រតិបត្តិការធម្មពលជាតិអ៊ុយក្រែនបានមានប្រសាសន៍ឲ្យដឹងថាការបំផ្លាញនេះគឺកើតមានឡើងយ៉ាងជាជ្រុំក្នុងរយៈពេលប្រហែលសប្តាហ៍ចុងក្រោយនេះគឺនៅទីតាំងនៃស្ថានីយធម្មពលនានាតែម្ដងហើយគឺប្រកបដោយការវាយប្រហារជារយៈតតឹងទៀតផងការព្រមានរបស់យើងជូនទៅកាន់ប្រជាជនអ៊ុយក្រែនគឺថាការដាច់ធម្មពលអគិសនីនិងការខ្វះខាតធម្មពលអគិសនីនេះមិនប្រឈមក្នុងរយៈពេលតិចនោះទេអាចនឹងដល់ខែទៀតផងកាលពីដើមថ្ងៃប្រហ័សសារ៉ែនដែលបន្លឺឡើងពីភាពប្រុងប្រយ័ត្នខ្ពស់កើតមានទូទាំងប្រទេសអ៊ុយក្រែនតែម្ដងគឺបន្ទាប់ពីមានបំផ្ទុះកើតឡើងច្រើនកន្លែងដោយការវាយប្រហារពីមីស៊ីលកងទ័ពអ៊ុយក្រែនបានឲ្យដឹងថាចំនួន70នៃមីស៊ីលគ្រោះបានវាយប្រហារចេញពីក្រុងមូស្គូហើយនៅក្នុងនោះមាន51មីស៊ីលដែលត្រូវបានស្ទាក់បានក្រៅពីនេះមានដ្រូនចំនួន5ទៀតបានបើកការវាយប្រហារក៏ប៉ុន្តែការវាយប្រហារនោះគឺច្រើនមិនមែនទៅលើតំបន់យោធានោះទេគឺទៅលើហេដ្ឋារចនាសម្ព័ន្ធសម្រាប់ប្រជាជនក្រុមហ៊ុនធម្មពលរដ្ឋអ៊ុយក្រែនដែលមានឈ្មោះថា Energo Atom បានមានប្រសាសន៍ថា Reactor Nuclear ចំនួន3ត្រូវបានបង្ខំបិទដោយសារតែខ្លាចមានការផ្ទុះ Reactor ដែលអាចសាយភាយនៅសារធាតុវិទ្យុសកម្មហើយនៅរដ្ឋធានី Kyiv មានទីក្រុងជាច្រើននៅពេលនេះគឺពុំមានធម្មពលអគិសនីនិងទឹកប្រើប្រាស់នោះទេអភិបាលក្រុងនេះគឺលោក Vitali Klitschko បានមានប្រសាសន៍យ៉ាងដូចនេះសម្រាប់អភិបាលក្រុង Lviv វិញ Andriy Sadovy បានប្រាប់ថាកុមារត្រូវបានគ្រូរបស់ពួកគេជម្លៀសទៅកាន់កន្លែងសុវត្ថិភាពហើយជំរុញឲ្យម្ដាយទាំងអស់មិនចាំបាច់មកយកកូនកូនទៅនោះទេគឺកុមារទាំងឡាយត្រូវនៅជាមួយនឹងគ្រូរបស់ពួកគេនៅកន្លែងមានសុវត្ថិភាពនេះរហូតទាល់តែសញ្ញាអាសន្នត្រូវបានបញ្ឈប់បន្ទាប់ពីមានរបាយការណ៍នៃការទម្លាក់មីស៊ីលជាច្រើនចូលមកក្រុងគៀវក្រុងលវីវគឺមន្ត្រីនៅតំបន់ភាគខាងត្បូងក៏បានឲ្យដឹងថាពួកគេចាប់ផ្ដើមរងនឹងការវាយប្រហារជាថ្មីម្ដងទៀតពីក្រុងមូស្គូហើយគឺអភិបាលតំបន់មីកលូវក៏បានមានប្រសាសន៍ថាយើងបានចេញការព្រមានដោយសារតែរកកែច្រើនគ្រាប់ក៏ធ្លាក់មកកាន់តំបន់ភាគខាងត្បូងភាគខាងកើតផងដែរគឺនៅជិតនឹងតំបន់សាប៉ូរីស៊ីយ៉ាដែលជាតំបន់ដែលមាននៅរោងចក្រធម្មពលអគិសនីធំបំផុតនៅក្នុងទ្វីបអឺរ៉ុបនេះហើយនៅក្នុងតំបន់សាប៉ូរីស៊ីយ៉ាពេទ្យសម្ភពមួយត្រូវបានមីស៊ីលវាយប្រហារនិងបានសម្លាប់ទារកម្នាក់ដែលទើបនឹងកើតទៀតផងរុស្ស៊ីត្រូវបានរងនឹងការស្ដីបន្ទោសចំពោះការវាយប្រហារនេះជាខ្លាំងក៏ប៉ុន្តែរុស្ស៊ីមិនចេញអត្ថាធិប្បាយអ្វីទាំងអស់ចំពោះការវាយប្រហារកន្លងមកគេប្រកែកថាគេមិនរើសគោដៅនៅក្នុងការវាប្រហារទៅកាន់ជនស៊ីវិលនោះទេសេចក្តីរាយការណ៍របស់ BBC ក៏បានឲ្យដឹងថាការប៉ះពាល់បានកើតមានទៅដល់ប្រទេសម៉ូលដូវីទៀតផងពាក់កណ្ដាលនៃប្រទេសម៉ូលដូវីក៏គ្មានអគិសនីប្រើប្រាស់ផងដែរលោកឧបនាយករដ្ឋមន្ត្រី Andriy Spinu បានមានប្រសាសន៍នៅក្នុងបណ្ដាញសង្គម Twitter ដោយបញ្ជាក់ឲ្យដឹងថាការវាប្រហារមកកាន់ហេដ្ឋារចនាសម្ព័ន្ធធម្មពលអ៊ុយក្រែនបានបង្កឲ្យមានការដាច់ភ្លើងយ៉ាងច្រើនកន្លែងទូទាំងម៉ូលដូវីហើយវាត្រូវការរយៈពេលដល់ទៅជាង3ម៉ោងឯណោះដើម្បីចាប់ផ្ដើមនៅក្នុងការស្ដារភ្លើងនៅក្នុងរដ្ឋធានីម៉ូលដូវីឈីស៊ីនូម៉ូលដូវីបានទទួលនៅបទពិសោធន៍នៃការដាច់ភ្លើងនេះតាំងពីថ្ងៃនៃការវាយប្រហារ15វិច្ឆិកាហើយពួកគេបានត្រៀមបំរុងជាខ្លាំងសម្បីតែសេវាប្រើប្រាស់ប្រព័ន្ធទូរសាពក៏ផ្លងនៅឥទ្ធិពលដល់ក្រក់នេះផងដែរសគីតូហ្វីឡាតដែលជាអ្នកវិភាគគោលនយោបាយធម្មពលក្នុងស្រុកបានប្រាប់ទៅកាន់ Channel TV8 របស់ Moldavi ឲ្យដឹងថាការផ្គត់ផ្គង់ធម្មពលប្រទេសគឺយើងត្រូវពឹងផ្អែកទៅលើខ្សែបញ្ជូនធម្មពលដែលឆ្លងកាត់ពីត្រាសនីត្រៀមហើយ
ត្រាសនីត្រីនេះគឺជាតំបន់មួយដែលគ្រប់គ្រងដោយរុស្ស៊ីជាតំបន់កាត់ផ្ដាច់មួយរវាងម៉ូដាវីជាមួយនឹងព្រំដែនអ៊ុយក្រែនមុននឹងវាឈានចូលមកដល់ការផ្គត់ផ្គង់ថាមពលអគ្គិសនីដល់រដ្ឋធានីឈីស៊ីនូហើយបើសិនជាមានការទម្លាក់គ្រាប់បែកមកលើអ៊ុយក្រែនគឺថាខ្សែនេះគឺត្រូវបានផ្ដាច់ដោយស្វ័យប្រវត្តិដូច្នេះហើយយើងរស់នៅដោយគ្មានថាមពលអគ្គិសនីប្រើប្រាស់នោះទេជាការឆ្លើយតបប្រធានាធិបតីម៉ូដាវីលោកស្រីម៉ាយាសែនឌូបាននិយាយថារុស្ស៊ីបានទុកម៉ូដាវីស្ថិតនៅក្នុងភាពងងឹតសង្គ្រាមរបស់រុស្ស៊ីសម្រាប់ប្រជាជនអ៊ុយក្រែនជាច្រើនអ្នកបានបំផ្លាញនៅលំនៅឋានរបស់ប្រជាជនបានបំផ្លាញនៅហេដ្ឋារចនាសម្ព័ន្ធថាមពលដោយមីស៊ីលលោកស្រីបានសរសេរនៅលើបណ្ដាញសង្គម Twitter ដោយថាប៉ុន្តែការផ្គត់ផ្គង់ថាមពលយើងត្រូវបានស្ដារឡើងវិញជាមួយនឹងបច្ចេកទេសក៏ប៉ុន្តែយើងនឹងនៅដោះស្រាយបញ្ហាបច្ចេកទេសមួយចំនួនទៀតដើម្បីទទួលបានភ្លើងឲ្យបានគ្រប់ទីកន្លែងថាបានគ្រប់គ្រងនៅក្នុងរដ្ឋទាំងអស់នេះគឺកំពុងតែធ្វើការនៅក្នុងគោលដៅមួយនេះហើយប៉ូលីសប្រទេសម៉ូដាវីក៏ដូចជាបុគ្គលិកនៃរងចាក់ថាមពលនានាបានទៅជំរាបជូនប្រជាជនឲ្យរក្សាភាពស្ងប់ស្ងាត់និងត្រៀមស្ដាប់នៅវិធានការបំរុងទាំងឡាយតាមរយៈសេចក្តីរាយការណ៍ដាច់ដោយឡែកមួយទៀតរបស់ Global News បានឲ្យដឹងថាសហរដ្ឋអាមេរិកនៅក្នុងពេលនេះបានបញ្ជូននៅអាវុធគ្រាប់រំសេវក៏ដូចជាម៉ាស៊ីនភ្លើងដែលជាសរុប400លានដុល្លារជូនទៅកាន់អ៊ុយក្រែនជាបន្ទាន់នៅថ្ងៃពុធនេះនៅក្នុងពេលដែលមើលឃើញថាអ៊ុយក្រែនត្រូវបង្កើនស្តុកនៅក្នុងការគ្រប់គ្រងក្រុងគៀវដើម្បីការពារការវាប្រហារពីដែនអាកាសពីសំណាក់រុស្ស៊ីក៏ដូចជាពាក់ព័ន្ធជាមួយនឹងប្រភពថាមពលអ៊ុយក្រែននៅក្នុងរដូវរងានេះតែម្ដងជំនួយនេះគឺជាជំនួយនៃកិច្ចប្រាជ្ញាចិត្តបន្តទៀតក្នុងគម្រោង19,000លានដុល្លាររបស់សហរដ្ឋអាមេរិកហើយកញ្ចប់ជំនួយមួយនេះនឹងផ្ដល់ឲ្យទៅកាន់អាជ្ញាធរនឹងការិយាល័យប្រធានាធិបតីចេញពីមន្ទីរបញ្ចកោណជាមួយនឹងស្តុកអាវុធដែលបញ្ជូនទៅកាន់អ៊ុយក្រែនដល់រហ័សកាលពីសប្តាហ៍មុនអ្នកដែលសម្របសម្រួលផ្នែកទិញអាវុធសម្រាប់មន្ទីរបញ្ចកោណ Bill LaPlante បានធ្វើដំណើរទៅកាន់ប្រ៊ុយសែលដើម្បីជួបជាមួយនឹងប្រទេសជាដៃគូចំនួន45ហើយបានពិភាក្សាទៅលើអត្ថភាពចម្បងសម្រាប់អ៊ុយក្រែនរួមជាមួយនឹងការដែលត្រូវផ្គត់ផ្គង់អាវុធរយៈចម្ងាយឆ្ងាយប្រព័ន្ធការពារដែនអាកាសហើយពួកគេបានពិភាក្សាអំពីកិច្ចខិតខំប្រឹងប្រែងសម្របសម្រួលនិងរក្សាទុកអាវុធទាំងអស់នោះដើម្បីកំណត់អត្តសញ្ញាណនិងសមត្ថភាពរបស់អ៊ុយក្រែននៅមូលដ្ឋានឧស្សាហកម្មការពារជាតិរបស់ពួកគេចំពោះការវាយប្រហារដល់ថ្នាក់ផ្ដាច់ចរន្តអគ្គិសនីសឹងតែទូទាំងប្រទេសមួយអន្លើនេះលោកប្រធានាធិបតី Zelensky បានចោទប្រកាន់ទៅកាន់រុស្ស៊ីកាន់តែខ្លាំងឡើងដោយថាពួកគេចង់សម្រេចគ្រប់មហិច្ឆតាទាំងអស់តាមទង្វើដ៏ឃោរឃៅរបស់ពួកគេជាទង្វើភេរវកម្មជាទង្វើមនុស្សឃាតប៉ុន្តែវាមិនអាចទៅរួចទេវាអស់រយៈពេល9ខែមកហើយចេសាឯកទេសសាងសង់ផ្ទះត្រជាកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រជាកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើបសូមទំនាក់ទំនងតាមលេខ0772 27 27 27 095 48 ការ៉េ8និង068 80ការ៉េ9